នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកូនកូនសំណប់ចិត្តលោកព្រាបស្វាត់ឡើងឆាម្ដងច្រៀងតែប៉ុន្មានបន់យកលុយចាយខ្ជិលកូនប្រុសសំណប់ចិត្តទាំង3របស់កំពូលតារាចម្រៀងលោកព្រាបស្វាត់ទើបតែប្រកាសចូលប្រឡូកក្នុងអាជីពសិល្បៈមិនទាន់បានប៉ុន្មានផងប៉ុន្តែពួកគេទាំង3ទទួលបានប្រជាប្រិយភាពច្រើនលើសលប់ពីសំណាក់ទស្សនិកជននិងមិត្តមិត្តយុវវ័យព្រោះតែអ្នកកំឡោះទាំង3សុទ្ធតែមានរូបរាងខ្ពស់សង្ហាឯស្នាមញញឹមក៏មានមន្តស្នេហ៍ទៀតជាសិល្បករស្រករក្រោយក៏ពិតមែនប៉ុន្តែកំឡោះសង្ហាសវត្តមនីវ័នសវត្តមនីអ្នកនិងកូនប្រុសពើសវត្តសេរីវុនត្រូវបានប្រភពស្និទ្ធស្នាលទំលាយតម្លៃខ្លួនថាប្រុសស្អាតទាំង3មានតម្លៃខ្លួនខ្ពស់មិនណយទេពេលត្រូវបានគេអញ្ជើញឲ្យទៅច្រៀងនៅក្នុងការប្រគំតន្ត្រីឬឡើងឆាកច្រៀងកម្មវិធីផ្សេងៗម្ដងតួយ៉ាងបើតាមប្រភពខាងលើបានសប្រាប់ថាតារាចម្រៀងត្រកូលសវត្តទាំង3ខាងលើឡើងឆាកច្រៀង4ទៅ6បទប៉ុណ្ណោះប៉ុន្តែទទួលបានតម្លៃខ្លួនខ្ពស់កប់ពពកគឺចន្លោះពី $3,000ដល់$5,000ដែលតម្លៃនេះខ្ពស់ខ្លាំងមិនចាញ់សិល្បករសិល្បការិនីរៀមច្បងល្បីៗមួយចំនួនឡើយងាកទៅមើលតម្លៃខ្លួនក្នុងការថតស្ពតពាណិជ្ជកម្មវិញតារាចម្រៀងវ័យក្មេងទាំង3ទទួលបានតម្លៃខ្លួនខ្ពស់បំផុតដល់ទៅ $15,000ឯណោះនេះបើយោងតាមប្រភពគិកិតនិងគ្រួសារតារាចម្រៀងខាងលើបង្ហើបឲ្យដឹងបន្ថែមចាគឺពិតជាមិនធម្មតានោះទេកូនប្រុសទាំង3របស់លោកព្រាបស្វាន់តើបតែប្រឡូកក្នុងវិស័យសិល្បៈក៏ពិតមែនប៉ុន្តែតម្លៃខ្លួនគឺពិតជាខ្ពស់ឡើងឆាម្ដងគឺចាប់ពី3000ទៅ5000ដុល្លារឯណោះដែលតម្លៃនេះផងដែរគឺមិនចាញ់សិល្បករសិល្បការិនីដែលប្រឡូកចូលសិល្បៈមុននោះទេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា